នាមអំពីមនុស្សតែងសេចក្តីចូលអានអត្ថបទខាងក្រោមតើអត្ថបទនេះពណ៌នាមអំពីអ្វីម្ដាយខ្ញុំឈ្មោះសុគន្ធគុណធាគាត់មានអាយុ38ឆ្នាំហើយសព្វថ្ងៃគ្រួសារខ្ញុំរស់រស់នៅភូមិត្រពាំងត្របែងឃុំអង្គតតាសោមស្រុកត្រាងកក់ខេត្តតាកែវម្ដាយខ្ញុំមានមៀតធំល្មមកម្ពស់ប្រហែល1ម៉ែត្រ60សម្បុរខ្មៅស្រអែមស្រស់សក់វែងស្លូតច្រមុះស្រួចភ្នែកធំល្មមដៃជើងសំនឹងដងខ្លួនគាត់និយាយស្ដីមួយមួយតែច្បាស់នៅពេលមានបន្ទានម្ដងម្ដងគាត់ស្លៀកពាក់ហូលផាមួងអាវប៉ាក់យ៉ាងស្អាតម្ដាយខ្ញុំឧស្សាហ៍ធ្វើការណាស់គាត់ជាអ្នករុះរាយរាក់ទាក់ចំពោះមនុស្សទូទៅគាត់ចូលចិត្តនិយាយដាស់តឿនកូនឲ្យខិតខំរៀនសូត្រកូនខ្ញុំគោរពលោកគោរពស្រឡាញ់ម្ដាយខ្ញុំណាស់ព្រោះគាត់ជាអ្នកមានគុណបានបង្កើតបីបាច់ថែរក្សាចិញ្ចឹមខ្ញុំនិងក្រុមគ្រួសារ។